ខ្ញុំបាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនលោកយាយលោកតាទាំងប្រិយមិត្តទាំងអស់ដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គមYouTube ជាទីគោរពនិងជាទីមេត្រីក្នុងគណៈពេលនេះដែរខ្ញុំបាទមានអត្ថបទព័ត៌មានមួយដែលមានចំណងជើងថាស្គាល់មុខហើយក្រុមមុំស្អាតស្អាតជើងខ្លាំងដែលណាត់វីគ្នាលើភ្នំប្រុសបានវាស់កម្ពស់ហើយបាទ តែមុនជួបដល់ក្រុមសារនៃអធិបតព័រមីនសំពុកម៉ែបងប្អូនជួយចុចសាប់ស្ក្រេបដើម្បីទទួលបានព័រមីនថ្មីៗនៅថ្ងៃទី4ខែមិថុនាឆ្នាំ2026កំពុងជំនាញរបស់ផែនការងារនគរបាលព្រំប្រទានមានស្នងការដ្ឋាននគរបាលខេត្តកំពង់ចាមសហការជាមួយកម្លាំងជំនាញរបស់អធិការដ្ឋាននគរបាលស្រុកកំពង់សៀមបានធ្វើការស្រាវជ្រាវឈានដល់ការចាប់ខ្លួន យុវវ័យប្រុសស្រីមួយក្រុមណាត់វីគ្នាកាលពីថ្ងៃទី2ខែមិថុនាឆ្នាំ2006វិលីមម៉ង16:00នាទីនៅចំណុចតាមផ្លូវឡើងលើភ្នំប្រុសស្ថិតនៅក្នុងភូមិត្រពាំងចាឃុំក្រឡាស្រុកកំពង់សៀមសមាជិកបានឲ្យដឹងថាយុវវ័យឈាមរាវដែលត្រូវចាប់ខ្លួននេះ ទី1ឈ្មោះភក្ទិរាភេទស្រីអាយុ20ឆ្នាំជាតិខ្មែរនៅភូមិក្រឡាឃុំអំពិលស្រុកកំពង់សៀមខេត្តកំពង់ចាមទី2ឈ្មោះឈួនសុករីភេទស្រីអាយុ19ឆ្នាំជនជាតិខ្មែរមានទីលំនៅភូមិជរនីកឃុំត្រៀនស្រុកកំពង់សៀមខេត្តកំពង់ចាមទី3ឈ្មោះ เพนสไรลี่เพศไรอายุ20ឆ្នាំជនជាតិខ្មែរនៅភូមិប្រាសាទឃុំវិហារធំស្រុកកំពង់សៀមខេត្តកំពង់ចាមទី4ឈ្មោះទឹកសុកជាភេទស្រីអាយុ19ឆ្នាំជនជាតិខ្មែរនៅភូមិក្រឡាឃុំអំពិលស្រុកកំពង់សៀមខេត្តកំពង់ចាមទី5ឈ្មោះ ลิมพารีเพศไรอายุ20ឆ្នាំជនជាតិខ្មែរនៅភូមិគោកតទាឃុំវិហារធំស្រុកកំពង់សៀមខេត្តកំពង់ចាមទី6ឈ្មោះហ៊ីលីដែតเพศไรอายุ17ឆ្នាំជនជាតិខ្មែរនៅភូមិរមូលឃុំរអាងស្រុកកំពង់សៀមខេត្តកំពង់ចាមទី7ឈ្មោះឆែមលីណាเพศไรอายุ18ឆ្នាំជនជាតិខ្មែរ នៅភូមិរមូលឃុំរអាងស្រុកកំពង់សៀមខេត្តកំពង់ចាមទី8 ឈ្មោះសោមស្រីធំភេទស្រីអាយុ18 ឆ្នាំជនជាតិខ្មែរនៅភូមិឡអាត់សង្កាត់បង្កកក្រុងកំពង់ចាមខេត្តកំពង់ចាមទី9 ឈ្មោះកែមស្រីលីភេទស្រីអាយុ17 ឆ្នាំជនជាតិខ្មែរនៅភូមិឡអាត់សង្កាត់បង្កក ក្រុងកំពង់ចាមខេត្តកំពង់ចាមទី10 ឈ្មោះវ៉ាន់ស៊ីថានភេទប្រុសអាយុ19 ឆ្នាំជនជាតិខ្មែរមានទីលំនៅភូមិអណ្ដងច្រោះឃុំអំពិលស្រុកកំពង់សៀមខេត្តកំពង់ចាមនិងទី11 ឈ្មោះរ៉េតសុផារីភេទស្រីអាយុ17ឆ្នាំជនជាតិខ្មែរនៅភូមិគោកតទាឃុំវិហារធំស្រុក កំពង់សៀមខេត្តកំពង់ចាមនៅចំពោះមុខសមត្ថកិច្ចជនសង្ស័យទាំង 11 នាក់បានឆ្លើយសារភាពថានៅថ្ងៃទី1 ខែមិថុនាឆ្នាំ 2021 វេលាម៉ោង ប្រហែល 5 ល្ងាចមានឈ្មោះរ៉េតសុផារីភេទស្រីអាយុ 20 ឆ្នាំជនជាតិខ្មែរមានទីលំនៅនៅភូមិគោកតទាឃុំវិហារធំស្រុកកំពង់សៀមខេត្តកំពង់ចាម នឹងឈ្មោះភក្ទិរាហៅកាភេទស្រីអាយុ 20 ឆ្នាំជនជាតិខ្មែរមានទីលំនៅភូមិក្រឡាឃុំអំពិលស្រុកកំពង់សៀមខេត្តកំពង់ចាមបានមានទំនាស់ជាមួយភៀកគីម្ខាងទៀតមានឈ្មោះហ៊ីលីដែតភេទស្រីអាយុ 17 ឆ្នាំជាជនជាតិខ្មែរមានទីលំនៅភូមិរមូលឃុំរអាងស្រុកកំពង់សៀមខេត្តកំពង់ចាម បានធ្វើការដឹកដង
lướt mà riêng đầy đã khả nịa tờ vinh tờ mốc. Hơi bàn nặt khả nịa tàm mì xin chớ đâm bay vì khả nịa. Lúc thằng ai tì bì khai mị thông này cho nằm bì bòn phê mùi vì liêm mong bỏ hài đọc bà mối nâng xôn xôn nửa tì. Chúng mô rết sụp hà rí nâng chúng mô phẹt thị rá hào ca. Bàn bà mô bạc bụ bàn nặt vì khả nịa nâu lư vọt Phnom Pros đâm bay bà dụt khả nịa tèm đòn. Lúc em của xóa lắm xong ngon kàn ở cô bàn khai cùng bóng chạm, bàn bà chạy thả. Chuyện xong xay chùm luôn đọc mùi nhẹ kháng lư. Trong bàn bà chùn một kàn ạ thị kàr thàn ở cô bàn sọc cùng bóng xím. Nên xong ngon kàr thàn ở cô bàn khai cùng bóng chạm. Đám bây thuơ ca xạ xua nâng co sang xong nồng rứa, chặt ca tạm lực cho bạn. Bà, hơi ạch bọt bọn mình này khi chùm bàn chùm điệp chùn kháng lư ní. Còn miền tài bà nắng. Xong ọ cùng sống trong rịp lìa.